Good job. Ong, chúng tôi đã phát cáo về tổ cái trạm nạc để thi sản nạc. Chỉ bản tổ từ nay, dừng bản tổ các sản phẩm. Các trạm tổ từ lựa ai cả xa nơi không có phát sản phẩm. ในขนมการจำตัวในขนมอุปสมบทในบุญนี้กรมมิตรวิการเปียกระไดขนมมิตรกรมมิตรกรมมีในระยะเปลี่ยนสายสัมปันตีขนมกาบังฮันในการจำตัวระบบขลุ่นเลือกเลยแต่กรมมิตรวิการเปียกระไดมีการใบใจเปียเปลี่ยข้อพินิจให้เชื่อมต่อตอนนี้เอาอยู่ในสมกุลปฏิการตัว มีทวีการเปียกระไดนนท์จีมุนกีนำไปมีรัฐมีนเปียบุรีนองกาเพื่อการจมตัวบางฮันการจมตัวสมจืดสมกรุปองสามรักกาสมกรุปลูกเทียนเข้ม เนื้อแต่ประกันจมหอระบอกย่อมอัมพีกาสังไซเลยยึดทาพิบระบอกไอกษาอปัสมวันบุญได้โยกหมอกจะเจคหนุ่มปีนี้โดยนี้คำเนื้อประกันจมหอระบอกย่อมโดยเอาไว้ได้คำบานจมตัวตัวเลือกไอกษาอปัสมวันใบได้คำโซมันแทมทาการรอกไอกษาดำระบอกไอกษาตรงนี้ คืองี้โรคบาลซ่อยงตัวเลือดดาวยงตัวเลือดกาพดอลสมเพียชิมวยเนี่ยเซฟอังเกตโรบอสการยาไลซ์จากกรมสุ่มเกตโครงการบัตรสมเพียโรเวียงแผลงี้โรบอสจากกรมสุ่มเกตตัวหนึ่งลูกประเทศดิสิแคม ตามเอกสารเลขเบย์ปีรอยส่วนบุญฟลัชบุญสะใสหมอกปีมัชฌะมณฑลเอกสารคือมันตรีจอนคุปรบอดีซิแคมจากบานชลายปรับเนี่ยสู้เนี่ยอังกฤษรบอจากกรมส่งเกตบานปรับท่า ก็มีเอกสารเจ็ดฉบับดำประพิษนี่ตั้งอ๋อจีการบัญชีเจ๊ะแล้วนะอาช่วยบรรทุบบรรทอยกาบารมรบสหปริญญาขนมการรบบานเอกสารดำได้ครูบานดักจุนตุลาการองค์สำนักการสารบุญบาสันชีสะใสนุบานบางฮันพอตังเอกสารดำนุหมกตุลาการเป็นนุปินี้ ประกอบแมนยึดเขียมโซมสนาพองได้อเมริกาก็หาวสะใสได้อเมริกาแปะปอนขนมกาทัวร์ไอกระซาตุ่มเนตทำนองจีเพลกาโรวิงธนากรมธนาเลือดโดยเจียตูรซาแก่ตูรซาเตเลกรามดามใบบัญชีทาจีไอกระซาตุ่มเนตทำนองปิดประกอบระบบ ประกอบการบัญชีประจีบไตแมนได้หรือตีนกนกขนมอปัสมพรบุญนี่เขียมมีการใช้ตอบแต่ปัจจุบันนี้ปัจจัยสหการีบอกเขียมมีนบรรดาตัดติดสมอากุลหลบเทียนอากุลหลบเทียนสมเจย์ไม่จะมีอันตรายเกี่ยวกับพิการใดนุ่นจีประชาชนบะเมียน Thank you very much, Mr. President. I won't need much time. Certainly not for 40 allocated minutes. But before I start, I would like to slightly inform the court that during the prosecutor's response to our objections, our client fell asleep, and he will strive to inform himself in the holding cell.
But he hasn't been following the afternoon, he's been feeling very weak. He has signed away with the documents presented in his absence. But first of all, to be absolutely clear, I would like to repeat what we have said about the other categories. I would like to repeat what we have said about the other categories. Of course, as I said earlier this morning, we are not only objecting to those documents, their reliability, their lack of authenticity, at least in some cases, because they lack the necessary relevance for the first mini-trial. I will not go into entire list because the list is very long, as you know, 78 pages, just want to give some examples of documents which according to the prosecutor were relevant for the first phase of the trial, the first mini-trial. And I am really puzzled to understand what the prosecutor intends to prove with these particular documents. Another document, number 354, dated 30 March 1978. It's a report from Bayer on behalf of the Ministry of Social Affairs, Connong, on behalf of the Ministry of Social Affairs, for purchase of medical products, including intravenous needles for infants. No idea why the prosecutor wanted to present a document to the prosecutor. And it's a report about a ship hitting a mine, which caused damage to a ship and some people, including a Chinese. Relevant, according to the prosecutor.
365, dated 9 April 1978, another telegram from 46 to Office 870, a report on the destruction of two boats, fuel and tools due to fire, explains the arrest of two men for lighting a lamp which caused the fire. As well as Leon, who set the assignments, which resulted in the fire. And finally, it's a complete random selection of documents. A document number 403, dated July 1978, more than 3 years after the liberation of Phnom Penh. It's called A Report on the Expertise of Midwives for July 1978. And it describes the functioning of a hospital and the work of midwives within the hospital, detailing positive points and shortcomings, and also state of political consciousness of the midwives. I'm curious to know what the document intends to prove with that particular document. Not all documents seem equally pertinent. I again, like this morning, invite the trial chamber to have a very good look at those documents and discard all those documents, not allow the admission of all those documents, which are not relevant to the first mini-trial. And I repeat, the first mini-trial is only about phase one and phase two of the movement of population. All irrelevant documents should not be allowed to blur the picture. There's a serious risk, as I said this morning, that we are going to drown not only the defence, but also the trial chamber is going to drown in a huge lake of irrelevant information, and we won't be able to see the ជួបប្រទេសនឹងការលំបាកក្នុងការកំណត់នៅឯកសារទាំងអស់នេះដែលព្រះអញ្ញាដាក់មកទាំងមូលបែបនេះនោះគឺថាយើងមានការពិបាកសូមអគុណលោកប្រធានបាទអគុណចាជាបន្តអញ្ញាសូមបង្គោលវេទិកាទៅក្រុមមេធាវីការពារក្តីលោកអៀងសេរីសូមអញ្ជើញ Should there not be a case 2 or 3? That's the purpose we submit. So if the trial chamber sought fit to limit to sever the case in a way to have several different trials. And since the trial chamber has sought fit to limit the testimony to the first trial, then the documents being submitted should be limited to the first trial. And then we would have to go through this entire exercise for the second trial and the third trial. But simply say, as the civil parties have said, here are some 4,000 documents. This is everything that we wanted for the entire closing order is inappropriate. More specific to Annex 4, of course we've cut and pasted our remarks, and I should say, Your Honors, that the procedure in Perlis, since that seems to be sort of the high mark of whether something should be admitted or not, this was the procedure that was used. We were informed to provide reasons why documents should not come in, and both the prosecution and the defense would use the same technique that was used in the Ink Sree defense in responding to all of the documents. So, and the reason for that is
most of the time in many of these tribunals, we're talking about types of documents, such as telegrams, such as minutes of meetings. And so normally, you would have a particular argument with respect, a general argument with respect to a particular type of document, such as telegrams. And if we're talking about, for instance, the ICTY procedure with respect to documentary evidence similar to telegrams, if I could give an example, in the Srebrenica case, and I happened to try one of those, we had what was known as radio operators who were intercepting messages from various sides. And they were taking handwritten notes. For the prosecution, in order to introduce those intercepts, the operator himself would have to come in. In the event the operator wasn't available, but nonetheless, they wanted to bring in certain documents related to intercepts. At the very minimum, they had to have a witness testify the procedure. This is the procedure. How would these intercept operators operate? You know, what were the modalities for contemporaneously taking down and recording what they were hearing, how they were identifying people's names, and so on and so forth. So in other words, what I'm suggesting, Your Honor, is nothing that I haven't suggested here earlier, and that is, for certain types of evidence, some witnesses will have to come in and lay a basic foundation. And so now dealing with communications, which is the in Annex 4, I just want to draw a couple of four examples, for instance, where I believe, or we believe, the trial chamber should be very cautious. The first one deals with torture, or torture-tainted evidence, which is D108 26.282. If we look at this document, it would appear that it contains data derived from confessions. It is our position, and we believe we are correct on the law, that confessions contain torture-tainted material, and such material, under all its forms, should not be admitted, except where, against the person who is accused of actually committing the torture. That's our position. So we believe, in this instance, the trial chamber should be very careful not to allow these sorts of material, should not have it admitted. And we direct your attention to our submission, Inquiry's objection to the admissibility of certain categories of documents dated 6 September 2011, and it's E114, paragraphs 1, paragraphs 2 to 5, paragraphs 7 to 9, 10, and paragraph 17. Another example, dealing with telegrams, and I understand we will be hearing some witnesses, and that's why we maintain that our position has never been a categorical one, in the sense that nothing should be admitted. Our position has always been subject to, unless the prosecution does X, Y, or Z. That has been our position, recognizing that we are dealing with the free evaluation of evidence. If we look at 1S21.14, this is a telegram, and it purports to be have been authored by a certain Hang, H-A-N-G. It's signed Hang. That's what we have. Now, we object to the admission of such documents where you simply have somebody's signature or name underneath, unless the prosecution can sufficiently demonstrate its authenticity, reliability, and relevance. Of course, the relevance
can be discerned from the content of the telegram. So that may be rather easy. But as far as the authenticity, we leave it up to the prosecution to determine what they're going to do in demonstrating that. At the very least, however, we submit, the prosecution must demonstrate who is responsible for the content of the document. In other words, the author's identity must be verified. Who is the author? And some sort of a foundation should be laid showing that the author could reasonably have authored this particular document. Now, that's our position. Now, we understand that there's a low threshold. But to admit telegrams with just names without having some sort of testimony as to who this person was, whether they actually existed, what was their capacity, we believe puts us at a great disadvantage when it comes to confronting such evidence. How do you confront a document with a name? You don't know who the person is, and no one ever comes in to talk about the document itself. It's just simply admitted, so then later on it can be commented upon by the prosecution in their closing argument. So we suggest, and we submit, there were such that when or if and when such documents are admitted, and if we don't have the opportunity to confront the authors, that you take this into consideration when it comes to describing the amount of weight that you would give to such documents, of course, subject to, as I've indicated yesterday, if you have other independent indicia as to the reliability of the content, obviously that is a sort of information and evidence that you would factor in. We would also submit that if a document, such as a telegram, has our client's name to it, we would submit simply having the name to a document does not in it of itself demonstrate that our client would have received that particular document. In other words, if he's copied, if it says CC, some sort of proof must be shown, we submit, that our client actually received the document and that the mere copying, putting his name down to be copied, is not merely some sort of a pro forma approach that was used at the time. Of course, these are the sort of arguments that we were making at the conclusion after we hear all the evidence, but nonetheless, I'm merely sharing with the trial chamber our concerns with respect to these sorts of documents. Let me give you another example on telegrams. D-366-7.1.793. This is a document where the author is purported to be Brother Nim. Now, who is Brother Nim? Will Brother Nim come and testify? Is there a witness that will testify as to Brother Nim and whether he was in some sort of a capacity handling telegrams? We believe and we submit that we have an obligation representing our client in pursuing this sort of information and in demanding that to the extent possible the prosecution produce evidence that would sufficiently demonstrate the authenticity and reliability of this document, and as I've indicated earlier, the identity of this individual and some sort of a foundation, it need not be that much, but some sort of a foundation must be laid showing that this individual, Brother Nim,
could reasonably have authored this particular document. And of course, with the same caveat that I've indicated earlier, if we are not afforded the opportunity to cross-examine Brother Nim or someone who might be able to speak about this particular document, that little or no weight be given to it unless there's other independent indicia. And again, simply because the document claims to have been copied to our client, unless there is proof, we submit that the trial chamber be very cautious before ascribing weight to that particular document when it comes to our particular client. Another document, this is a report. Again, I'm just merely highlighting some documents where we think make our point as to why we believe certain evidence must be produced by the prosecution, especially since they recognize, as they should, that they have the burden of proof. D108/26.81. Now, this document purports to be authored by a certain Chan, C-H-A-N. And for the same reasons, because I don't want to take up your time and there's no need for me to be repetitive, for the same reasons, we believe a certain amount of evidence must be produced by the prosecution to demonstrate its authenticity, and this can be done by, at the very least, demonstrating that the author of this report, his identity, and of course, that he could have reasonably authored this particular document. The last example that I wish to give is a postcard. It's a postcard, and it's D199/14.2. And here the prosecution contends that this document is authored by a Mr. Yuk Kit. This is Annex 4, Item 155. And for the very same reasons, we object to the admission of this type of a document unless there is some foundation laid by the prosecution, as I've indicated before. And there's no need for me to repeat. Again, Your Honors, it is not just to make sure that our position is very clear. We're not suggesting that no documents can come in. That is not our, and we're not suggesting that nothing is authentic or nothing is reliable. But what we are suggesting is, at some point, the prosecution, and it need not be at the very outset, but at some point, when you are about to deliberate on all of this evidence, you will need to have some foundational information that would give you some comfort that the documents are authentic, are reliable, and of course, with respect to relevance, I think that would be rather, that would become rather clear towards the end of the case. I have nothing further, Your Honor, and I thank you for your attention. សូមគោរពអង្គសាវនាការសម្រាប់ឧបសម្ព័ន្ធទី4តទៅនឹងឯកសារដែលមានទំនាក់ទំនងកម្ពុជាប្រជាធិបតេយ្យយើងឃើញថាសាព្រះញ្ញាបានលើកឯកសារចំនួន 394ឯកសារដែលក្នុងនោះយើងបានពិនិត្យឃើញភាពពាក់ព័ន្ធមួយចំនួនដែល សាព្រះញ្ញាបានបង្ហាញពីតម្រុយដែលអាចជាប់ពាក់ព័ន្ធក្នុងការគួរឲ្យជឿនោះ
មានចំនួនតែ99ឯកសារប៉ុណ្ណោះហើយក្នុងចំនួន99ឯកសារនេះមិនមែនមានន័យថាសុទ្ធតែឯកសារដែលអាចផ្ដល់នៅព័ត៌មានគ្រប់គ្រាន់សម្រាប់ឲ្យជឿទាំងស្រុងទេវាមានព័ត៌មានតិចតួចបំផុតហើយនិយាយម្ដងម្យ៉ាងទៀតថាមានចំណុចខ្វះខាតជាច្រើនសម្រាប់បញ្ជាក់អំពីភាពត្រឹមត្រូវនៃឯកសារឬក៏ភាពខ្វះចន្លោះចំពោះព័ត៌មានទាំងឡាយពាក់ព័ន្ធទៅនឹងការរក្សាទុកឯកសារឬការកាន់កាប់ឯកសារក្នុងរយៈពេលកន្លងមកមុនពេលឯកសារទាំងនោះចូលមកដល់ដៃមជ្ឈមណ្ឌលឯកសារកម្ពុជាយោងតាមឯកសារដែលបានបញ្ជាក់នោះឃើញថាមជ្ឈមណ្ឌលឯកសារកម្ពុជាបានទទួលឯកសារទាំងនេះពីប្រភពផ្សេងផ្សេងពុំមានលក្ខណៈច្បាស់លាស់បញ្ជាក់ថារយៈពេលឬក៏ទីកន្លែងអ្នកបកគលមកឲ្យនោះបញ្ជាក់អំពីអត្តសញ្ញាណត្រឹមត្រូវនោះទេក្នុងប្រភពឯកសារទាំងនោះយើងឃើញមាន4ប្រភពដែលមានបណ្ដាសារបណ្ណសារដ្ឋានជាតិទួលស្លែងក្រសួងមហាផ្ទៃនិងមួយទៀតចេញពីប្រភពបុគ្គលដែលមានលេខសម្គាល់TCE 038ចំណុចនេះការលើកបង្ហាញរបស់ខ្ញុំមិនខុសអ្វីពីឧបសម្ព័ន្ធមុនទេគឺថាព័ត៌មានតាក់ទងទៅនឹងការគ្រប់គ្រងឯកសារការកាន់កាប់ឬការផ្ដាល់ការរកឃើញបុគ្គលអ្នកដែលបុគ្គលឲ្យគឺត្រូវបានបាត់បង់មិនបានសហប្រិយអាញាមិនបានបង្ហាញឲ្យឃើញថាពីពេលដែលផលិតឯកសារដែលឯកសារត្រូវបានកាត់ឡើងនោះនៅពេលណាពិតប្រាកដហើយបន្តការគ្រប់គ្រងដោយរបៀបណានោះទេចំណុចនេះខ្ញុំមើលឃើញថាហាក់ដូចជាមានការប្រទាញបតុងគ្នាដោយខាងសហប្រិយអាញាយល់ថាវាជាភារកិច្ចរបស់មេធាវីកាពីក្នុងការលើកជំទាស់ទៅលើចំណុចណាមួយនៃឯកសារនេះប៉ុន្តែអ្វីដែលជាគោលចម្បងរបស់យើងខ្ញុំនោះគឺថាសហប្រិយអាញាខកខានមិនបានបញ្ជាក់អំពីយថាភាពក៏ដូចជាភាពដែលគួរឲ្យជឿបាននៃឯកសារទាំងនោះមុនពេលយកឯកសារនោះមកដាក់ជូនអង្គសវនាការដូច្នេះបើសិនជាយើងខ្ញុំពិនិត្យទៅលើឯកសារទាំងអស់នោះវាហាក់ដូចជាយើងខ្ញុំត្រូវបង្ហាញនៅភាពជឿជាក់ឬក៏យថាភាពនៃឯកសារទាំងអស់នោះជំនួសសហប្រិយអាញាទៅវិញកន្លងមកខ្ញុំតែងបានលើកមួយឬក៏ពីរជាឧទាហរណ៍ប៉ុន្តែមិនមែនមានន័យថា
ក្នុងចំណោមឯកសារទាំងអស់ដែលមាននៅក្នុងឧបសម្ព័ន្ធនីមួយៗដែលខ្ញុំបាទបានលើកមានត្រឹមតែមួយឬពីរប៉ុណ្ណោះទេខ្ញុំសូមទាញការចាប់អារម្មណ៍របស់ក្រុមប្រឹក្សាជំនុំជម្រះនិងអង្គសវនាការផងដែរចំពោះភាពខុសគ្នាឧទាហរណ៍តាក់ទងទៅនឹងពេលវេលាតាក់ទងទៅនឹងបុគ្គលដែលរកឃើញឯកសារតាក់ទងទៅនឹងបុគ្គលដែលទទួលឯកសារតាក់ទងទៅនឹងទីកន្លែងដែលរកឃើញឯកសារឬក៏តាក់ទងទៅនឹងស្ថានភាពផ្សេងផ្សេងជុំវិញការទទួលឯកសារឬក៏ការរក្សាទុកឯកសារហេតុអីបានមានភាពចាំបាច់ហេតុអីបានយើងគិតថាវាមានចំណុចសង្ស័យហេតុអីបានយើងត្រូវរកឲ្យឃើញថាអ្នកណាជាអ្នកធ្វើឯកសារអ្នកណាជាអ្នករក្សាឯកសារឬអ្នកណាអ្នករកឃើញឯកសារទាំងអស់នោះដោយសារនៅពេលដែលបុគ្គលផ្សេងពីគ្នារកឃើញឯកសារនោះវាអាចនាំឲ្យយើងមានភាពសង្ស័យផ្សេងផ្សេងគ្នាដែរពីព្រោះថាឯកសារដែលស្ថិតនៅទីកន្លែងមួយឬរកឃើញដោយបុគ្គលណាម្នាក់នោះមិនមែនមានតម្លៃគួរឲ្យជឿស្មើគ្នាទាំងអស់ជាមួយនឹងអ្នកដទៃទៀតនោះទេឬជាមួយនឹងទីកន្លែងដទៃទៀតទេបើឯកសារដែលស្ថិតនៅកន្លែងមួយដែលបង្ហាញនៅភាពអព្យាក្រឹតទំនងជាការជឿអាចមានច្រើនជាងក៏ប៉ុន្តែបើឯកសារនោះស្ថិតនៅក្នុងកន្លែងមួយដែលបង្ហាញនៅភាពអព្យាក្រឹតឬក៏ភាពលំអៀងអញ្ចឹងការជឿទុកចិត្តទៅលើឯកសារនោះវាមានកាន់តែច្រើនដូច្នេះហើយបានជាយើងទៀមទីហើយទៀមទានទៀតចំពោះការស្វែងរកឲ្យឃើញដើម្បីបញ្ជាក់អំពីយថាភាពក៏ដូចជាភាពជឿជាក់ចំពោះឯកសារនីមួយៗហើយការធ្វើបែបនេះបានតតែយើងតាមដាននៅភាពពាក់ព័ន្ធរវាងឯកសារនិងបុគ្គលទាំងឡាយណាដែលមានជាប់ពាក់ព័ន្ធនឹងឯកសារនោះហើយការនេះអាចបង្ហាញបានតែចំពោះមុខអង្គសវនាការនេះដោយមានការដេញដោលពីភាគីដើម្បីបញ្ជាក់ឲ្យអស់មន្ទិលឲ្យអស់ភាពសង្ស័យដូច្នេះជាថ្មីម្ដងទៀតខ្ញុំបាទសូមទទូចដល់ក្រុមប្រឹក្សាជំនុំជម្រះមេត្តាពិនិត្យទៅលើលទ្ធភាពដែលអាចកោះអញ្ជើញអ្នកដែលពាក់ព័ន្ធដើម្បីឲ្យភាគីអាចសួរដេញដោលនៅក្នុងអង្គសវនាការនេះសូមអរគុណបាទអរគុណជាកិច្ចបន្តអង្គជំរះផ្ដល់វេទិកាទៅសាព្រីញ៉ាដើម្បីមានលទ្ធភាពក្នុងការធ្វើលើកឡើងនៅអំណះអំណាងតបប្រសិនបើមានសូមអញ្ជើញសាព្រីញ៉ាសូមអរគុណលោកប្រធានសូមគោរពលោកប្រធានសូមគោរពលោកសិស្សចក្រមនិងអង្គសំណាកាទាំងមូលនៅពេលនេះក្នុងនាមខ្ញុំតំណាងសាព្រីញ៉ាសូមបង្ហាញជូននូវការឆ្លើយតបទៅនឹងអ្វីដែលមេធាវីកាពីក្តីបានលើកឡើងទាក់ទិននឹងឧបសម្ព័ន្ធ4ដែលមានចំណងជើងថាការប្រស័យទាក់ទងរបស់កម្ពុជាប្រជាធិបតេយ្យហើយមានសមាភាពនៃក្រុមកិច្ចការដូចតទៅរបាយការណ៍របស់កម្ពុជាប្រជាធិបតេយ្យលិខិតរបស់កម្ពុជាប្រជាធិបតេយ្យសារទូតលេខរបស់កម្ពុជាប្រជាធិបតេយ្យកំណត់សម្គាល់របស់កម្ពុជាប្រជាធិបតេយ្យនិងបទបញ្ជាផ្សេងផ្សេងទៀតរបស់កម្ពុជាប្រជាធិបតេយ្យមេធាវីកាពីក្តីបានលើកឡើងអំពីការជំទាស់4ប្រភេទខុសៗគ្នាពោលគឺតេតិននឹងឯកសារនានាដែលមាននៅក្នុងឧបសម្ព័ន្ធ4នៃបញ្ជីឯកសារ
ខ្ញុំបានក៏សម្គាល់ឃើញថាប្រភេទនីមួយៗនៃការចំទាស់ទាំងនេះគឺត្រូវបានធ្វើច្រំដែលច្រំដែលតាមពាក្យពេចន៍ដូចគ្នាទៅនឹងឯកសារក្រមធំដែលមាននៅក្នុងឧបសម្ព័ន្ធនោះដែរនឹងមិនបានលើកអំពីបញ្ហាជាក់លាក់ណាមួយចំពោះឯកសារណាមួយនោះទេដើម្បីលើកឡើងអំពីការចំពោះទាំងអស់នេះដំបូងខ្ញុំនៅតែប្រកាន់ជំហរសង្ខេបអំពីបទដ្ឋានច្បាប់ដែលពាក់ព័ន្ធដោយហេតុថាបទដ្ឋានទាំងនោះអនុវត្តចំពោះការចំទាស់ទាំង4នោះដែលបានលើកឡើងតក្កិននឹងក្រមឯកសារនេះខ្ញុំសូមលើកតក្កិនទៅនឹងចំណុចសំខាន់សំខាន់ដូចតទៅនេះការធ្វើតេស្តពិសោធន៍ផ្លូវច្បាប់អំពីភាពអាចទទួលយកបានដែលអាចនិយាយបានថាជាករណីទូទៅមួយចំណុចចាប់ផ្ដើមនៃការវិភាគសម្រាប់ការកំណត់អំពីភាពអាចទទួលយកបាននៃឯកសារគឺជាការសន្និដ្ឋានអំពីភាពអាចទទួលយកបានដែលមានចែងនៅក្នុងវិធានផ្ទៃក្នុងនៃអវតកវិធាន 87.1 ដែលបានចែងថារាល់ភស្តុតាងទាំងអស់ត្រូវតែទទួលយកស្ថិតនៅក្រោមវិធាន 87.3 ដែលចែងអំពីកម្រិតអំពីតនិកោជាលក្ខអំពីការច្រានចោលនៃភស្តុតាងភាពពាក់ព័ន្ធនឹងការជឿទុកចិត្តបានខ្ញុំសូមបកស្រាយជូនដូចតទៅអង្គជំនុំរដ្ឋសាលាដំបងបានធ្វើការបកស្រាយអំពីអនុភាពនៃវិធាន 87.3 ថាភស្តុតាងនោះត្រូវតែបំពេញបាននៅលក្ខខណ្ឌជាក់លាក់មួយចំនួននៃភាពពាក់ព័ន្ធនិងតម្លៃភវនិយភាពនិងបទដ្ឋានអបបរមានៃភាពពាក់ព័ន្ធនឹងការជឿទុកចិត្តបានដែលត្រូវទទួលយកដើម្បីឲ្យគេពិចារណាថាការពាក់ព័ន្ធភស្តុតាងដែលបានផ្ដល់ជូននោះត្រូវតែឃើញមួយក្រឡេកភ្នែកឲ្យគេសន្និដ្ឋានបានយ៉ាងជាក់ច្បាស់ទៅនឹងបញ្ហានោះនឹងមានភាពទូទន់ពោលគឺមានភាពទំនោរទៅរកការកំណត់បាននៅគោលជំហររបស់ភាគីនោះខ្ញុំក៏សង្កត់ឃើញថាគ្មានចំណុចជាក់លាក់ណាមួយត្រូវបានគេលើកឡើងនៅក្នុងការជំទាស់របស់មេធាវីការពារក្តីនោះទេដែលតវ៉ាអំពីភាពពាក់ព័ន្ធនៃឯកសារដែលមាននៅក្នុងឧបសម្ព័ន្ធ4នោះទេបើទោះបីជាការជំទាស់ទាំងនោះមានការអានតក្កិនទៅនឹងភាពពាក់ព័ន្ធជាទូទៅក៏ដោយចុះបើទោះជាបានបំពេញទៅតាមលក្ខណៈវិនិច្ឆ័យទី1នេះក្តីក៏ចោតជាសំណួរផ្សេងផ្សេងក៏នៅតែមានភាពជឿទុកចិត្តបាននៃភស្តុតាងដដែលលោកសិស្សចក្រមជាទីគោរពកត្តាជាក់ស្ដែងសម្រាប់ភាពអាចទទួលយកបានតាមឧទាហរណ៍នេះគឺភាពជឿទុកចិត្តបានចំពោះប្រភេទនៃក្រុមឯកសារនេះបទដ្ឋានស្ដីពីភាពជឿទុកចិត្តបានដែលជាលក្ខខណ្ឌតម្រូវនៅដំណាក់កាលទទួលយកគឺថាភស្តុតាងនោះត្រូវតែឃើញមួយក្រឡេកភ្នែកឲ្យគេជឿជាក់បានហើយលក្ខណៈវិនិច្ឆ័យសម្រាប់ការវិតម្លៃដូច្នេះគឺអាស្រ័យទៅលើកលៈពិសេសកលៈទេសៈពិសេសនៃករណីនីមួយនីមួយនិងដោយរួមបញ្ចូលទាំងវិសាលភាពនៃកត្តាផ្សេងផ្សេងទៀតផងគេគ្មានលក្ខណ្ឌតម្រូវសម្រាប់យថាភូតនៃឯកសារណាមួយដែលត្រូវបានគេកំណត់នយមន័យច្បាស់លាស់ដោយដែលមេធាវីកាពីក្តីបានលើកឡើងនៅក្នុងករណីនេះទេនៅមុនពេលមានការទទួលយកជាភស្តុតាងនោះទេទឹកតាងស្ដីពីភាពដើមនៃឯកសារគឺវាពាក់ព័ន្ធសម្រាប់ការពិចារណាថាតើឯកសារនោះមានសញ្ញាសម្គាល់គ្រប់គ្រាន់នៃភាពជឿទុកចិត្តបានដែរឬទេប៉ុន្តែការនេះមិនមែនជាបុរេលក្ខណ្ឌសម្រាប់ឲ្យមានការទទួលយកនោះឡើយលោករស្មីចក្រមចំពោះភាពអាចទទួលយកបានធៀបទៅនឹងទម្ងន់ខ្ញុំសូមធ្វើការឆ្លើយតបដូចតទៅនេះតម្លៃភវនិយភាពនៃចំណែកណាមួយនៃភស្តុតាងនៅដំណាក់កាលទទួលយកអាចនឹងត្រូវបានបំពេញតាមរយៈការបង្ហាញឲ្យឃើញនៅសញ្ញាសម្គាល់នៃភាពពាក់ព័ន្ធនិងភាពជឿទុកចិត្តបានម្យ៉ាងវិញទៀតតម្លៃភវនិយភាពពិតប្រាកដឬទម្ងន់ដែលមានសល់ល្មមចំពោះភស្តុតាងត្រូវបានវាតម្លៃដោយអង្គជំនុំជម្រះនៅពេលណាភស្តុតាងទាំងអស់ត្រូវបានស្ដាប់នៅក្នុងសវនាការរួចហើយបន្ទុករបស់ភាគីដែលស្វែងរកការដាក់ភស្តុតាងគឺត្រូវបង្ហាញឲ្យឃើញអំពីភាពពាក់ព័ន្ធ
និងភាពជឿទុកចិត្តបានក្នុងកម្រិតអបអបរមាដោយដែលបានធ្វើកត់សម្គាល់ដោយអង្គជំនឿសាលាដំបងនិងតុលាការព្រហ្មទណ្ឌអន្តរជាតិដទៃទៀតគឺថាកាលវាតម្លៃអំពីភពនិយភាពពិតប្រាកដឬទម្ងន់ត្រូវចាត់ទៅលើចំណែកណាមួយនៃភ័ស្តុតាងគឺជាកំណត់ពីដាច់ពីគ្នាដែលនឹងត្រូវកាត់ឡើងនីក្រោយដើម្បីកំណត់ថាតើទំនងជានឹងបញ្ជាក់ឬមិនបញ្ជាក់អំពីការចាប់ប្រកាន់នៅក្នុងរឿងក្តីនោះដែរឬទេបទដ្ឋានអបបរមាសម្រាប់ការទួយកផតាងនោះគឺវាសំស្របទៅនឹងកិច្ចដំណើរការនីតិវិធីនៅចំពោះមុខអវតកហើយដែលនៅទីនេះផតាងត្រូវបានប្រមូលឬពិនិត្យដោយចៅក្រមសុខសួរឯករាជ្យនិងមិនលំអៀងហើយចំណែកចៅក្រមដែលជាអ្នកកាត់សេចក្តីលើអង្គហេតុគឺជាចៅក្រមអាជីពដ៏មានបទពិសោធន៍មិនមែនជាក្រុមគណៈវិនិច្ឆ័យនៃបុគ្គលគ្មានអាជីពនោះឡើយលោកប្រធានយទីគោរពខ្ញុំសូមបន្តធ្វើការឆ្លើយតបតាក់ទិនទិញចម្លើយដែលបានមកពីការធ្វើទំនកម្មដូចតទៅនេះបើទោះបីជាមានភាពតាក់ទងនិងភាពអាចទុកចិត្តបានជាការពិចារណាចម្បងនៅក្នុងការទទួលយកឯកសារក៏ដោយក៏វិធាន 87.3 បានហាន់ឃាត់យ៉ាងជាក់ច្បាស់នៅចំពោះមុខភ័ស្តុតាងដែលច្បាប់មិនអនុញ្ញាតផងដែរភ័ស្តុតាងមួយប្រភេទដែលស្ថិតនៅក្នុងការហាមឃាត់ដ៏ទូលំទូលាយនេះគឺចម្លើយដែលបានមកពីការធ្វើទារុណកម្មពិសោធន៍នៅក្រៅមាត្រា15នៃអនុសញ្ញាប្រឆាំងនឹងការធ្វើទារុណកម្មហៅកាត់ថាអនុសញ្ញាខេត CAT និងមាត្រា38នៃច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាបានហាមឃាត់ចំពោះចម្លើយដែលបានធ្វើឡើងដោយការធ្វើទារុណកម្មឬដោយការគំរាមកំហែងលើរាងកាយបុគ្គលនៅក្នុងសំណុំរឿងលេខ001អង្គជំនឿសាលាដំបងបានបញ្ជាក់ថាការហាមឃាត់នេះមានន័យថាគេមិនអាចទទួលយកចម្លើយដែលបានមកពីការធ្វើទារុណកម្មមកបញ្ជាក់ថាសាច់រឿងនៅក្នុងនោះជាការពិតនោះទេក៏ប៉ុន្តែគេនៅតែអាចទទួលយកបានធ្វើជាភស្តុតាងបញ្ជាក់អង្គហេតុថាគេបានធ្វើចម្លើយនោះហើយចម្លើយនោះជាចម្លើយដែលបានមកពីការធ្វើទារុណកម្មហើយដូច្នេះហើយមុននឹងធ្វើស្ដីសម្រាប់ចិត្តអំពីភាពអាចទទួលយកបាននៃចម្លើយឬឯកសារបន្ទាប់បន្សំដែលអាចភ្ជាប់បានផ្សេងៗទៀតប្រការសំខាន់គឺត្រូវកំណត់ពីគូអមងដែលគេដាក់ឯកសារហើយការចំទាស់របស់មេធាវីការពារក្តីនឹងមានសពលភាពទៅបានតែនៅពេលណាដែលឯកសារនោះបានបង្ហាញការពិតពីការធ្វើទារុណកម្មដែលនាំឲ្យបានទទួលព័ត៌មាននោះតែប៉ុណ្ណោះជាឧទាហរណ៍ការចំទាស់ជាទូទៅតាក់ទិននឹងឯកសារឬសម្ភារៈពាក់ព័ន្ធនឹងចម្លើយសារភាពនៅមន្ទីរស-21គឺមិនគ្រប់គ្រាន់ទេអង្គជំរះជាទីគោរពវិធានស្ដីពីការបដិសេធភ័ស្តុតាងដែលមានចែងក្នុងមាត្រា15នៃអនុសញ្ញាខេត CAT តាក់ទិននឹងចម្លើយដែលបានមកពីការធ្វើទារុណកម្មតែប៉ុណ្ណោះវាអនុញ្ញាតជាពិសេសឲ្យមានការប្រាស់ប្រាស់នៅចម្លើយបែបដូចនេះដែលប្រឆាំងនឹងជនដែលគេបានចោទថាបានធ្វើទារុណកម្មជាធ្វើទារុណកម្មធ្វើជាភ័ស្តុតាងដែលចម្លើយនោះត្រូវបានធ្វើឡើងដើម្បីអនុវត្តនៅការហាមឃាត់នេះចម្លើយនោះត្រូវតែទី1បង្ហាញថាបានមកដោយសារការធ្វើទារុណកម្មមែនទី2ការប្រាស់ប្រាស់ចម្លើយនោះត្រូវតែបានហាមឃាត់ដោយអនុសញ្ញាប្រយោគដ៏ទូលំទូលាយនិងមិនច្បាស់លាស់ដោយសារការធ្វើទារុណកម្មដែលមេធាវីការពារក្តីបានប្រាស់ប្រាស់នៅក្នុងការជំទាស់របស់ខ្លួនគឺមិនបានឆ្លុះបញ្ចាំងអំពីបទដ្ឋាននៃច្បាប់នេះឲ្យបានត្រឹមត្រូវនោះទេដោយសារការចងចាំអំពីធៀបផ្សំនៃបទដ្ឋានសម្រាប់ការទទួលយកបាននៅក្នុងអនុសញ្ញាខេត CAT ប្រការសំខាន់គឺត្រូវញែកឲ្យខុសគ្នារវាងឯកសារភស្តុតាងប្រភេទផ្សេងផ្សេងដែលជាបញ្ហានៅក្នុងករណីរឿងនេះហើយនឹងការប្រាស់ប្រាស់នានាដែលភស្តុតាងប្រភេទផ្សេងផ្សេងទាំងនោះត្រូវបានគេដាក់បញ្ចូលធ្វើជាភស្តុតាងជាការបន្ថែមទៅលើចម្លើយសារភាពដែលអ្នកជាប់ឃុំបានចុះហត្ថលេខាបណ្ដុំចម្លើយសារភាពដែលមាននៅក្នុងសំណុំរឿង
ាទូទៅមានរូបបញ្ចូលនៅសង្កេតសង្ខេបនិងរបាយការណ៍នានាដែលពួកអ្នកសួរចម្លើយបានធ្វើការកត់ត្រាទុកនៅអត្តសញ្ញាណរបស់អ្នកទោសការបរិច្ឆេទនិងទីកន្លែងចាប់ខ្លួនហើយនឹងការរៀបរាប់អំពីប្រភេទនៃការបង្ខិតបង្ខំឬទរណកម្មដែលគេបានប្រើទៅលើអ្នកទោសរូបនោះឯកសារក្នុងអបសម្ព័ន្ធ4បង្កើតបានជាអនុសារណៈផ្ទៃក្នុងនៃកម្ពុជាប្រជាធិបតេយ្យដែលមានបន្ទុកនៅដែលមានផ្ទុកនៅព័ត៌មានដែលភាគីទី3បានកត់ត្រាទុកមិនមែនជាប្រធានបទនៃការធ្វើទរណកម្មនោះទេឯកសារនោះបានផ្ទុកនៅព័ត៌មានផ្ញើជូនសមាជិកបកឬថ្នាក់លើផ្សេងផ្សេងហើយហេតុដូច្នេះឯកសារទាំងនោះគឺមិនស្ថិតនៅក្នុងវិធានស្ដីពីការបដិសេធភស្តុតាងនោះទេគេអាចប្រើប្រាស់ឯកសារទាំងនោះដើម្បីបង្ហាញសក្តិកម្មអំពីអត្តសញ្ញាណរបស់បុគ្គលនានាដែលត្រូវចាប់ខ្លួនត្រូវជាប់ឃុំនិងត្រូវបានគេធ្វើទរណកម្មព្រមទាំងសេរីពិស្ដារនៃការចាប់ខ្លួនការជាប់ឃុំនិងអំពើទរណកម្មដទៃទៀតជាញឹកញាប់សេចក្តីសង្ខេបនិងរបាយការណ៍ទាំងនោះមានរូបបញ្ចូលនៅបញ្ជីឈ្មោះកម្មាភិបាលឬជនដទៃទៀតដែលអ្នកជាប់ឃុំបានធ្វើការឆ្លោយដាក់ថាមានជាប់ទាក់ទិនគ្នាគេអាចប្រើបញ្ជីឈ្មោះទាំងនេះដើម្បីបង្ហាញអំពីផែនការអุกតកម្មរួមក្នុងការកំណត់អត្តសញ្ញាណនិងកំទេចពួកអ្នកដែលគេយល់ឃើញថាជាអ្នកប្រឆាំងនឹងរបបកម្ពុជាប្រជាធិបតេយ្យតាមរយៈការប្រាស់ប្រាស់ជាប្រព័ន្ធនៅការធ្វើទរណកម្មដោយបានបញ្ជាក់ជូនខាងលើក្រៅពីព័ត៌មានរបស់ភាគីទី3ដែលមានក្នុងឯកសារបែបនេះព័ត៌មានដែលបានមកដោយសារតែការធ្វើទរណកម្មដែលអាចត្រូវបានកត់ត្រាទុកនៅក្នុងឯកសារក៏អាចត្រូវបានគេប្រើដើម្បីបង្ហាញសកម្មភាពអំពីអង្គហេតុដែលអំពើទរណកម្មបានកើតឡើងផងដែរអង្គហេតុទាំងអស់នោះរួមមានអត្តសញ្ញាណរបស់អ្នកទោសការបរិច្ឆេទនៃការចាប់ខ្លួននិងឃុំខ្លួនវិធីធ្វើទរណកម្មនិងបញ្ហាដទៃទៀតដែលបានកើតមាននៅក្នុងប្រភេទស្ដីពីរបាយការណ៍របស់កម្ពុជាប្រជាធិបតេយ្យដែលសហការីរបស់គេបានបរិយាយរួចហើយមានឯកសារដែលមានផ្ទុកនៅរបាយការណ៍ស្ដីពីការប្រើប្រាស់ទរណកម្មនិងការទាញយកចម្លើយសារភាពផងដែរលោកលោកស្រីចក្រមជាមួយនឹងឯកសារផ្សេងទៀតចម្លើយសារភាពអាចបង្ហាញថាព័ត៌មានដែលបានមកពីជាប់ឃុំត្រូវបានគេប្រើធ្វើជាមូលដ្ឋាននៅក្នុងការចាប់ខ្លួននិងបោះសម្អាតនៅពេលក្រោយទៀតมันមានស្ដីលក្ខណៈឡើងថាព័ត៌មានដែលមានផ្ទុកនៅក្នុងចម្លើយសារភាពមួយត្រូវបានសាភិញ្ញាយកធ្វើជាមូលដ្ឋានដើម្បីបង្កើតការពិតនៅក្នុងសាច់រឿងនោះទេជាឧទាហរណ៍សេចក្តីដែលស្នើថាអ្នកទោសរូបនោះឬនរណាក៏ដោយដែលគេបានដាក់ឈ្មោះឲ្យនោះជាគិញឬជាខ្មាំងនោះទេឬមួយក៏ទៅតាមរបៀបណាមួយដែលហួសឆ្ងាយពីបទដ្ឋានដែលអង្គជំនុំជម្រះសាលាដំបងបានចែកនៅក្នុងសំណុំរឿងលេខ001ក៏ទេនោះដែរក៏នោះដែរក៏មិនមែនដែរបើថាគឺមិនមែនដោយអ្វីដែលបានលើកឡើងនោះទេដើម្បីឯកសារជាក់លាក់ណាមួយដែលមាននៅក្នុងបញ្ជីឯកសាររបស់សហវិញ្ញាអាចត្រូវទួយកបានដោយអាស័យតាមខ្លឹមសារនៃមាត្រា15នៃអនុសញ្ញាខេត CAT គឺគេចាំបាច់ត្រូវតែធ្វើការបង្ហាញថាឯកសារនោះមានផ្ទុកចម្លើយនានាដែលបានមកពីការធ្វើទរណកម្មហើយនឹងការប្រាស់ប្រាស់ដែលគេបានស្នើឡើងនោះគឺស្ថិតនៅក្រៅការលើកលែងដែលគេបានទទួលស្គាល់ការជំទាស់ជាទូទៅរហូតមកដល់ពេលនេះដែលជន់ជាប់ចោតឃឿសំផននិងជន់ជាប់ចោតអៀងសារីបានលើកស្នើឡើងនេះគឺខកខានមិនបានត្រូវទៅសំស្របទៅតាមបទដ្ឋាននេះទេឬសំបីតែមិនបានទាំងព្យាយាមធ្វើឲ្យត្រូវទៅតាមបទដ្ឋាននោះផងដែរលោករស័យចក្រមជាទីគោរពការជំទាស់ទី1ដែលនឹងដែលជាការជំទាស់ទូទៅជាងគេបំផុតដែលបានលើកឡើងទាក់ទិននឹងឯកសារក្នុងអបសម្ព័ន្ធទី4នោះគឺថាឯកសារនានាគួរត្រូវបានដកចេញលុះត្រាតែការឡាយសាភរិញ្ញាអាចបង្ហាញឲ្យបានគ្រប់គ្រាន់អំពីយថាភូតភាពគួរឲ្យជឿទុកចិត្តបាននឹងការជាប់ទាក់ទិននៃឯកសារនោះដោយបង្ហាញឲ្យឃើញថាតើអ្នកណាជាអ្នកទទួលត្រូវចំពោះឯកសារនោះការជំទាស់នេះ
ត្រូវបានលើកឡើងក្នុងទម្រង់ដែលមានលក្ខណៈទូទៅតាក់ទិននឹងសារទួលេខរបស់កម្ពុជាប្រជាធិបតេយ្យចំនួន81កម្មសម្គាល់របស់កម្ពុជាប្រជាធិបតេយ្យចំនួន4របាយការណ៍របស់កម្ពុជាប្រជាធិបតេយ្យចំនួន105និងលិខិតរបស់កម្ពុជាប្រជាធិបតេយ្យចំនួន7មេធាវីកាពីក្តីបានដាក់ឲ្យនៅដាច់ដោយឡែកពីគេនៅសេចក្តីកោនៃភាពគួរឲ្យជឿទុកចិត្តបាននេះហើយហាក់ដូចជាលើកឡើងអំពីការខកខានមិនបានបង្ហាញឲ្យឃើញអំពីអ្នកណាជាអ្នកនិពន្ធនៃឯកសារនេះដែលជាការធ្វើឲ្យមានអន្តរាយយ៉ាងធំដល់ភាពអាចទទួលយកបាននៃឯកសារទាំងអស់នេះនៅក្នុងការជំទាស់នេះមេធាវីកាពីក្តីក៏បានលើកឡើងផងដែរថាឯកសារបែបនេះបើសិនជាត្រូវបានព្រមទទួលយកនោះគួរតែទទួលយកក្នុងលក្ខណៈដែលមានទម្ងន់អបបរមាបានហើយប្រសិនបើមេធាវីកាពីក្តីមិនត្រូវបានផ្ដល់ឲ្យនៅឱកាសដើម្បីធ្វើការតទល់គ្នាជាមួយនឹងអ្នកនិពន្ធនៃឯកសារទាំងអស់នេះបានលុះត្រាតែខ្លឹមសារនៅក្នុងឯកសារនេះអាចត្រូវធ្វើការផ្ទៀងផ្ទាត់ឬក៏ត្រូវបានគ្រប់គ្រងតាមរយៈសញ្ញាបង្ហាញណាមួយដែលមានភាពឯករាជ្យដោយតែបានធ្វើការទីហេតុផលនិងបង្ហាញភស្តុតាងដោយការឡាយសັບសញ្ញារួចមកហើយនៅអបតកគឺមិនមានការតម្រូវថាភស្តុតាងត្រូវតែបានបង្ហាញជូនតាមរយៈភស្តុតាងជាសាក្សីនោះទេហើយក៏មិនតម្រូវឲ្យមានការបង្ហាញអ្នកនិពន្ធនៃឯកសារដែលជាតម្រូវមួយខុសពីធម្មតានៃការធ្វើតេស្តសាឡបងពិសោធន៍អំពីភាពគួរជឿទុកចិត្តបានឬអំពីយថាភូតនៅក្នុងដំណាក់កាលនៃការទទួលយកនេះដែរកត្តាទាំងអស់នេះអាចត្រូវបានយកចិត្តទុកដាក់រហូតមកព្រមជាមួយនឹងសញ្ញាបង្ហាញនានាដ៏ច្រើនអាណេកដែលអាចអនុវត្តបាននៅក្នុងការសួរនឹងដល់នេះលោករស្មីចក្រមទម្ងន់ដែលត្រូវបានដាក់ឲ្យសម្រាប់ជាឯកសារជាពិសេសណាមួយក៏មិនមែនជាបញ្ហាដែលត្រូវធ្វើការពិចារណានៅក្នុងដំណាក់កាលនេះដែរក្នុងរឿងនេះបញ្ហានានាដូចជាតើសារទួលេខជាពិសេសណាមួយដែលបានផ្ញើជូនអៀងសេរីតាមការពិតតើគាត់បានទទួលឬដែរឬក៏អត់មានការជំទាស់មួយត្រូវបានលើកឡើងតក្កិននឹងសារទួលេខចំនួន44និងរបាយការណ៍មួយចំនួនទៀតផងនឹងត្រូវបានធ្វើការពិចារណាដោយអង្គជំនះនៅក្នុងបរិបទនៃភស្តុតាងទាំងអស់ទាំងមូលតែម្ដងហើយតាមការពិតនៅក្នុងករណីណាក៏ដោយក៏មិនអាចជាបញ្ហាដែលតក្កិននឹងឯកសារដែលកំពុងតែត្រូវបានបង្កើតឡើងដោយឯកសារនោះដែរការជំទាស់ដ៏សំខាន់ទី2តក្កិននឹងឯកសារដែលបានមកដោយសារិកាធ្វើទរណកម្មការជំទាស់ដែលបានលើកឡើងដោយមេធាវីកាពីក្តីនេះក៏ជាការលើកឡើងដរដែលជាដរដែលនៅក្នុងលក្ខណៈជាទូទៅដែរដោយមិនមានចេតនាដើម្បីញែកចេញឲ្យដាច់ពីគ្នានៅកតានានាស្ដីពីកង្វល់ជាក់លាក់ដែលតាក់ទិននឹងឯកសារដល់ឡែកមួយចំនួននៅក្នុងឧបសម្ព័ន្ធទី4ដែរសារជាថ្មីម្ដងទៀតមេធាវីកាពីក្ដីបានលើកឡើងដោយខុសអំពីការធ្វើតេស្តសាឡបងពិសោធន៍សម្រាប់ការបដិសេធនៅឯកសារដែលបានមកដោយសារតែការធ្វើទរណកម្មនិងបានលើកឡើងនៅការបដិសេធនេះតក្កិននឹងការកំណត់សម្គាល់មួយរបាយការណ៍ចំនួន7និងបទបញ្ជាចំនួន4របស់កម្ពុជាប្រជាធិបតេយ្យការប្រាស្រ័យសំណួរវោហារអំពីវិធានដែលបានពោលអះអាងនេះនៅក្នុងការចំទាស់របស់មេធាវីកាពីក្តីគឺមានដូចតទៅនេះឯកសារដែលបានមកដោយសារតែការធ្វើទរណកម្មគឺមានតាមគ្រប់ទម្រង់ទាំងអស់នៃការធ្វើទរណកម្មនិងទៅតាមកលតិស័កនីមួយនីមួយលើកលែងតែប្រឆាំងនឹងជនណាម្នាក់ដែលត្រូវបានចាប់ប្រកាន់អំពីការធ្វើទរណកម្មយកមកធ្វើជាភស្តុតាងថាបានឆ្លោយចម្លោយដូចនេះគឺមិនអាចឲ្យទទួលយកបានទេនៅក្នុងដំណើរការនីតិវិធីរបស់តុលាការនៅចំពោះមុខអវតកដោយដែលបានវែកញែកបង្ហាញជូនរួចហើយវិធានស្ដីពីការបដិសេធដែលបានមកដោយសារការធ្វើទរណកម្មគឺមានការអនុវត្តដ៏តឹងរឹងជាងអ្វីដែលមេធាវីកាពីក្តីបានលើកឡើងឆ្ងាយណាស់ព័ត៌មានដែលមាននៅក្នុងបទបញ្ជារបាយការណ៍
nâng cầm nót xâm qua tàng lai tại ban rịp rộp ẩm phí ca thua nâng cầm nâng ẩm phí cả lạc tế xác nâng ca thua nâng cầm cứ chấp bác nát thá mình mên chỉ tập hào đại ban mơ đòi xa đại ca thua nâng cầm rưu ca chùm rung áo chá lao đời miên ca kỳ rương hành tha nâng thư áo cụ thân nặng rụ riêng ca nụ tê bà sân chiên đi khó nọt bài ca tần nụ miên bó ràm miên đại tuốc ban ta mà dạ ca thua nâng cầm bằng khâm áo chá lao xa đại phiếp nụ ca giả lại xa phía nhá mục chiêm mình khách khâm xoay rớt tạm bẹp nà mũi đào bây phương ai từ lưu ca bất nơi khôn nông bó ràm miên nụ lời tị bầy mê thị bí ca biết đây bàn lưu xâm an thả ai cả xa mũi chùm nuôn được khôn nông bác xâm phuôn tì bốn cư xót tẻ thăm mây hói mình ai ai tụi tôi giấc chìa phó tạm bàn tê lúc ra tại miên ca bằng hai xa khách cắm thả ai cả xa tần nụ mình miên xâm rạp ai ơi nghĩa rớt bản tế nơi muôn bếp bác sạc nạ ca chỉ mùi đặc đấy anh là lòng tam biệt thiên bài xếp rộng bờ chạy bốn nơi biệt thiên tế khả nông tam bất tử ai cả xa tạng ổn ní mình thất nơi cọng bác bản nhạc ní lòi đòi xa tại ai cả xa tạng ổn ní trạc bản đã tam ở dạng bản chi ai cả xa rồi bác sạc về nhà cho thằng ai tì đọc rộng bốn khai mê xa chân năm bí bọn đọc muối ai cả xa lê dương y phẩm bốn lát xam xa mùi tăng bình môn bê sạp nạ ca chấp đa mộng lại lưu xây chạc rằm chỉ tí cổ rộp chỉ tí bằng chọc ni mê thị vi ca biết cái đấy ba chấm to chấm bút từ ca được tu dớt nô ai cả xa mùi chấm luôn nơi khôn nông bê cầm bông rung trăm ca bắt đo ca bọ bà ai cả xa tư chi bì xa ăn khlê ai cả xa tăng ổn ni trai bán đạp bằng chô từ khôn nông sửa rương rụi hỏi hỏi ca khát khâm prang prai đòi xót ở chất trực bàn thua lãng hỏi đá đã bây ai cho tụi bàn nụ ca bọ prai đòi trăm trời mùi đòi xa tại bây bình lìa nâng thôn thiên miên cầm rắc bàn thua ở bác bò đòi ca bọ prai nơi cúp rô ai cả xa tặng ọ cứ bàn này thá ai cả xa chỉ phía xa khám ai mùi chùm nuôn xa rốc chùm nuôn đọc ra mùi khăn cho nóm chùm ai cả xa bây rơi cao sập bấy ai cả xa đại nơi khôn nông phân này nơi ở bác sản phân tì buôn xâm ra đầm nạ ca đầm bông nú nơi một toàn bàn bọc bài chi bởi xa ăn khí để ai ở được bàn nơi lõi tế tại ơn này cứ dịch ca cho tốp rồi bọc nhóm chẳng phua ở với đại lục mê tử vi ca phía cái đây bàn lực lãng được xong xong an ở nhà bởi lục thiên mà chọc ca bẩm phư rồi bọc nhóm tại bàn này hay xong an ở nhà rồi thạc cây bọc nhóm bằng toàn ở với đại quốc trong bàn thay em thiết xong ở quân mà ở quân sau khi nhà rộng ổn ra chết ta trai ca bì bì lìa phai bàm an tế nông ca bật thèm chloi to bật thèm ní Saprinya Terik Your Honour, I believe we're allocated 1 hour which will leave about another 35 minutes and I'd like to use that time if possible. There's quite a few different objections from our friends on the other side. I'm quite happy to commence either tonight or tomorrow whichever Your Honour's deemed more appropriate. បាទអរគុណដោយសារលោកបានបង្ហាញចំហច្បាស់លាស់ក្នុងការប្រើពេលវេលាដែលបានបែងចែកទៅឲ្យក្រុមសហមេធាវីការពារក្តីហើយនៅក្នុងប្រារញ្ញាបាទសហប្រញ្ញាហើយនៅក្នុងបរិបទនេះយើងបានកំណត់ពេលវេលា1ម៉ោងឥឡូវនឹងទៅប្រើពេលអស់កន្លះម៉ោងទេអញ្ចឹងមិនអាចបន្តកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះដើម្បីឲ្យចប់នៅការឆ្លើយតបរបស់ក្រមសហប្រញ្ញាបានទីដូច្នេះអង្គជំរះគិតថាពេលវេលាក៏សមល្មមនឹងឈប់សម្រាកហើយសម្រាប់ថ្ងៃនេះដូច្នេះអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះហើយសកម្មភាពនឹងលើកទៅបន្តទៅធ្វើនៅថ្ងៃស្អែកចាប់ពីវេលាម៉ោង9ព្រឹកសូមជើញThank you, Honourable. Be extremely brief. Perhaps you should have mentioned this morning. But I just wanted to note for the record that we are very pleased that Judge Fens was able to make the transition from reserve judge to full rights member of the bench without any political interference from the royal government of Cambodia.
That situation, of course, is in sharp contrast to the situation prevailing in other quarters of this tribunal, and we would just like to also register our support for the International Reserve Co-Investigating Judge. Thank you. ចក្រមហ្វិនជំនួសធ្វើជាចៅក្រមពេញសិទ្ធិវិញបានសូមអរគុណ អនុរិយ៍មន្ត្រីឃុំឃាំងនាំជន់ចប់ចោតទាំង 3 រូបត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងវិញហើយឲ្យនាំពួកគាត់ត្រឡប់មកកាន់ទីនេះនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង 9 ដោយជន់ចប់ចោតពីរនាក់គឺលោកនួនជាហើយនិងលោកអៀងសេរីគឺទុកគាត់នៅបន្ទប់ខាងក្រោមដើម្បីឲ្យគាត់បន្តការតាមដាននៅកិច្ចដំណើរការសកម្មភាពចម្ងាយតាមប្រព័ន្ឧបករណ៍សោទស្សន៍ចំណែកឯលោកខៀវសំផនគឺនាំមកកាន់សាលសកម្មភាពនេះសូមសម្រាកចុះ